គូទី109ខ្សែទឹកខាងក្នុងដែលមានឯកសណ្ឋានពណ៌ផ្ទៃមេឃសៀសែនជ័យបារមីដេជះស្ថិតនៅក្នុងវត្តសាគរបូរីរកាអាស្រុកកងមាសបាទនៅព្រែកលីវខេត្តកំពង់ចាមជាទូករបស់លោកអង្គញាអឹងសៀដែលមានឯកសណ្ឋានពណ៌ផ្ទៃមេឃចំណែកឯខ្សែទឹកខាងក្រៅដែលមានល្បឿនលឿនដូចគ្នាស្រីម៉ៅក្រាំងយើដែលស្ថិតនៅក្នុងវត្តសាលាអណ្ដែតក្រាំងយើបាទស្រុកស្អាងខេត្តកណ្ដាលទូកនេះមានការជួយឧបត្ថម្ភគាំទ្រពីសំណាក់ឯកឧត្តមទីសុគន្ធរដ្ឋលេខាធិការក្រសួងកសិកម្មដែលមានឯកសណ្ឋានពណ៌សបាទយ៉ាងម៉េចដែរសៀសែនជ័យបារមីដេជះនិងស្រីម៉ៅក្រាំងយើបាទល្បីឈ្មោះយូរហើយស្រីម៉ៅក្រាំងយើនៅក្នុងស្រុកស្អាងដែលជាទូករបស់ឯកឧត្តមទីសុគន្ធនៅក្នុងខេត្តកណ្ដាលបាទមើលទៅស្រីម៉ៅដូចជាមានព្រៀបបន្តិចហើយចំណែកឯសៀសែនជ័យបារមីដេជះស្ថិតនៅខ្សែទឹកខាងក្នុងកំពុងតែបន្ថែមល្បឿនដែរបាទប្រហែលជាជាង10ខ្ទង់បាទថយមកនៅប្រហែលជា9ខ្ទង់ទេនៅពេលនេះឃើញថាស្រីម៉ៅកំពុងតែមានមោទនភាពនៅក្នុងគូទី109ដែលជាគូពិសេសនៅក្នុងផែនទី2គូទី109បានឆ្លងផុតកងពាន់ទី2ហើយគូទី109ខ្សែទឹកខាងក្នុងស្រីម៉ៅក្រាំងយើស្រីម៉ៅក្រាំងយើនៅតែមានទេពកោសល្យនិងបច្ចេកទេសមានល្បឿនលឿនជាងគូប្រកួតបន្តិចហើយស្រីម៉ៅក្រាំងយើនៅស្រុកស្អាងដែលជាទូករបស់ឯកឧត្តមទីសុគន្ធចំណែកឯខ្សែទឹកខាងក្រៅដែលបងចាញ់គូប្រកួតគឺសៀសែនជ័យបារមីដេជះនៅស្រុកកងមាសឯកឧត្តមលោកអង្គញាអឹងសៀនៅពេលនេះឃើញថាគូទី109ខ្សែទឹកខាងក្នុងស្រីម៉ៅបាទជើងទី2ទទួលជ័យជំនះទៀតហើយបាទក៏ដូចជើងទី1ដែរនៅក្នុងគូទី109